បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនបាទលពូលមីងលអ៊ំបាទនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទជាទីគោរពពីខ្ញុំបាទជាពិសេសបាទបងប្អូនពូមីងមាបាទដែលកំពុងតែស្វែងរករថយន្តម៉ាក Kia Visto បាទទូជីជាលក្ខណៈគ្រួសារតូចផងដែរបាទថ្ងៃនេះដែរបាទខ្ញុំបាទនឹងធ្វើការបត់បង្ហាញថតជូនបាទទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទរថយន្តម៉ាកនេះទូជីជាលក្ខណៈគ្រួសារផងដែរបាទមុនខ្ញុំបាទធ្វើការថត live លម្អិតជូនបាទគ្រប់កលិករឿងជ្រោយបាទសូមពុកម៉ែបងប្អូនដែលមកកាន់បណ្ដាញសង្គម YouTube និងមកកាន់ Channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទសូមបងប្អូនថ្មីចុចម្នាក់មួយទៅបាទដើម្បីទទួលបាននូវព័ត៌មានថ្មីនិងរថយន្តមួយទឹកដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទម៉ាកផ្សេងៗទៀតបាទតម្លៃនឹងក្រោមទីផ្សារផងដែរបាទសម្រាប់រថយន្តគ្រឿងនេះក៏បាទគឺមានឆ្នាំ2002បាទ Kia Visto បងប្អូនបាទឆ្នាំ2002បាទសម្រាប់អំពូមីងបងប្អូនបាទដែលមានសមាជិកគ្រួសារតូចល្មមបាទអាចទិញជិះបានបាទហើយតម្លៃក៏ពិសេសជូនផងដែរបាទតម្លៃវាហាក់ប្រហែលទៅនឹងម៉ូតូទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទរស់រានឡើងដែលមានលក្ខណៈដែលមានគ្រួសារតូចបាទចង់បានរថយន្តទូជិះជាលក្ខណៈគ្រួសារតម្លៃសមរម្យបាទអញ្ចឹងអាចមកមើលបានបាទមកមើលនៅកន្លែងបងប្អូនមកបាទតម្លៃសមរម្យទេបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទសូមបងប្អូនតាមដានជាមួយបងប្អូន4-5 នាទីអំពីការថតលម្អិតរថយន្តមួយគ្រឿងនេះបាទដោយបងប្អូនមកឃើញបាទរថយន្តនេះគឺមានឆ្នាំ2002 Mark Visto បាទពណ៌ទឹកប្រាក់បាទពណ៌ស្អាតមែនទែនបាទសាច់ថ្នាំសាច់ដែកបាទធានាជូនគឺអត់មានប្រវត្តិស្ងោរដូរពណ៌ទេបាទហើយសាច់ដែកគឺអត់មានបុកមានប៉ះឬក៏ពុកច្រេះទេបាទសាច់ដែកទឹកថ្នាំបងប្អូនមកឃើញនៅភ្លឹងមែនទែនបាទជាមួយនឹងយ៉ាន់លេងស្អាតក៏ដូចជាសម្បកកង់ថ្មីផងដែរបងប្អូនបាទយ៉ាន់លេងស្អាតដូចជាសម្បកកង់ថ្មីបាទទឹកថ្នាំគឺនៅមួយជុំតែម្ដងបងប្អូនអត់មានស្លេកស្លោកឬក៏ឆ្កូតកន្លែងណាទេបាទសម្រាប់ចង្គៀងខាងមុខក៏នៅភ្លឺថ្លាទាំងសងខាងបាទបងប្អូនបាទសម្រាប់ផ្លាកលេខគឺផ្លាកលេខភ្នំពេញ 2V បាទ05 7គុតបាទអញ្ចឹងផ្លាកលេខស្អាតបងប្អូនបាទផ្លាកលេខ 2V ភ្នំពេញបាទផ្លាកលេខភ្នំពេញទៀតអញ្ចឹងសម្រាប់បងប្អូនបាទដែលមានគ្រួសារតូចបាទអាចចង់បានរថយន្តតូចល្មមអាចទុកជិះជាលក្ខណៈគ្រួសារបាទតម្លៃសមរម្យបាទរស់រានឡើងបាទរថយន្តនេះនៅស្អាតសាច់ដែកទឹកថ្នាំគឺនៅមួយជុំតែម្ដងជាមួយនឹងការលេងតុបតែងរួចរាល់ជាស្រេចបាទអញ្ចឹងបន្តតាមដានខ្ញុំ 4-5 នាទីទៀតបាទទឹកថ្នាំបងប្អូនមកឃើញនៅភ្លឹងមែនទែនបាទសាច់ដែកនៅហាប់ណែនតែម្ដងជាមួយនឹងឯកសារគ្រប់ណាបងប្អូនបាទឈៀកពន្ធផ្លូវអត់ទាន់ផុតសុពលភាពទេបាទគឺនៅសុពលភាពបាទជាមួយនឹងឡានបាទសិតលេងមានរៀបចំតូទឹករួចរាល់ជាស្រេចបាទអញ្ចឹងឡាននេះបងប្អូនយកទៅគឺប្រើប្រាស់តែម្ដងមិនបាច់ចំណាយពេលឬថវិកាដើម្បីរៀបចំបន្ថែមទេព្រោះឡានរៀបចំរួចរាល់ហើយបាទស្តុកខាងក្រោយបាទនៅថ្មីបងប្អូនអត់មានបែកបាក់ឬក៏ខូចខាតឡើយទេបាទនៅថ្មីតែម្ដងបាទសងខាងនៅថ្មីមុខក្រោយនៅថ្មីបាទអញ្ចឹងឡានជាប្រភេទបាទប្រអប់លេខធំបាទម៉ាស៊ីនធំបាទសម្រាប់ខាងក្នុងគឺលេងរួចរាល់បងប្អូនបាទស្រោមពុកលេងក្រហមឆាតតែម្ដងអញ្ចឹងឡាននេះគឺតបតែងរួចរាល់ជាស្រេចហើយអញ្ចឹងបងប្អូនយកទៅបាទគឺប្រើប្រាស់តែម្ដងបាទជាមួយនឹងក្លុកកលៀតសាច់ដែកបងប្អូននៅភ្លឹងតែម្ដងបាទឆ្នាំ2002ណាបងប្អូនបាទហើយជញ្ជាំងទ្វារនៅថ្មីអត់មានបែកបាក់កន្លែងណាទេបាទនៅថ្មីបាទជាមួយនឹងលេខកូដកញ្ចក់ទៅនឹងនៅមួយជុំតែម្ដងបាទលេខកូដកញ្ចក់នៅមួយជុំតែម្ដងបាទជញ្ជាំងទ្វារខាងមុខដូចគ្នាដែរបាទនៅថ្មីក្លុកកលៀតអីនៅភ្លឹងតែម្ដងសាច់ដែកបាទអត់មានពុកច្រេះអីទេបាទជញ្ជាំងទ្វារដូចគ្នាបងប្អូនបាទនៅថ្មីមែនទែនឡាននេះអញ្ចឹងឆ្នាំ2002 Kia Visto គឺជាប្រភេទឡានលក្ខណៈគ្រួសារតូចបាទស៊ីសាំងតិចបាទសម្រាប់ពុកម៉ែបងប្អូនដែលមានគ្រួសារសមាជិក2-3 នាក់ 4-5 នាក់បាទអាចទិញជិះបានហើយតម្លៃក៏សមរម្យផងដែរតម្លៃវាស្មើទៅនឹងម៉ូតូទេបាទតែយើងជិះឡានយើងមានសុវត្ថិភាពហើយមានម៉ាស៊ីនត្រជាក់ការពារកម្ដៅថ្ងៃបាទយើងអាចធ្វើដំណើរទីជិតទីឆ្ងាយអាចដាក់សមាជិកគ្រួសារបានទាំងអស់តែម្ដងបាទអញ្ចឹងសាំងក៏ស៊ីតិចដែរបាទ Kia Visto សាំងស៊ីតិចទេបាទហើយសម្រាប់គ្រឿងបន្លាស់ក៏អត់ខ្វះដែរបាទ Kia Visto គឺសម្បូរបាទនៅស្រុកយើងបាទព្រោះឡានមួយគ្រឿងនេះគឺគេពេញនិយមជិះបាទជាលក្ខណៈគ្រួសារតូចអញ្ចឹងគ្រឿងបន្លាស់អត់ខ្វះទេបាទ
bà chẳng vàបន្តតាមដាន video ពី 3 នាទីទៀតបាទបាទសម្រាប់ជាងទ្វារខាងនេះដូចគ្នាដែរគឺនៅថ្មីបាទអត់មានស្លេកស្លោកបែកបាក់គ្រឿងជ័រទេខាងក្នុងគឺនៅថ្មីតែម្ដងបាទស្រោមពូគឺរួចរាល់ថ្មីណាស់បាទបងប្អូនក្លុកក្លៀតបាទនៅថ្មីសាក់ដែកនៅភ្លឹងតែម្ដងអញ្ចឹងដូចខ្ញុំបានជម្រាបជូនខាងដើមបាឡាននេះយកទៅគឺជីកតែម្ដងមិនបាច់ចំណាយពេលអីរៀបចំទៅទៀតទេបាទព្រោះឡានរៀបចំរួចរាល់ហើយបាទខាងមុខដូចគ្នាដែរនៅថ្មីបាទសាច់ក្លុកក្លៀតអីបាទខ្ញុំបាទថតលម្អិតជូនបងប្អូនបាទអត់លេខលៀមកន្លែងណាទេបាទអញ្ចឹងបាទបានមើលវីដេអូហើយបងប្អូនបាទសម្រាប់ចិត្តថា 50% ចុះបាទថាត្រូវឡាននេះនៅ 50% ទៀតបងប្អូនអាចមកមើលឡានផ្ទាល់បាទដើម្បីធ្វើសាកជិះឡានសាកបាទមកមើលដល់កន្លែងបងប្អូនផ្ទាល់មកនៅរាជធានីភ្នំពេញឬក៏តាក់ទងតាមលេខទូរស័ព្ទបាទដើម្បីមកមើលឡានផ្ទាល់ក៏បានដែរលេខទូរស័ព្ទខ្ញុំបាទដាក់ខាងក្រោមវីដេអូបាទឡាននេះគឺមិនឲ្យបងប្អូនខកបំណងទេបាទឡាននៅស្អាតដូចក្នុងវីដេអូអញ្ចឹងបាទក៏នៅថ្មីមែនទេបងប្អូនបាទឡាននៅថ្មីមែនទេអញ្ចឹងសម្រាប់គ្រឿងក្នុងក៏ដូចជាមួយញ៉េនៅស៊ីនបងប្អូនបាទអត់ទាន់មានការផ្លាស់ប្ដូរហើយមួយញ៉េនៅដំណើរការផងដែរសម្រាប់ប្រអប់លេខគឺប្រអប់លេខធំបងប្អូនបាទឡានគឺប្រអប់លេខធំបាទម៉ាស៊ីនស្ទុះល្អបាទអញ្ចឹងធានាជូននៅប្រអប់លេខបាទម៉ាស៊ីនគឺឆេះស្ងាត់រត់ស្រួលបងប្អូនអាចធ្វើដំណើរទីជិតទីឆ្ងាយគឺអត់មានបញ្ហារឿងខ្លាចឡើងកម្ដៅខ្លាចទេបាទឡាននេះព្រោះខ្ញុំបាទទៅជិះមកពីខាងកំពង់ចាមបាទដីជិត200គីឡូបាទអញ្ចឹងវាអត់មានបញ្ហាទេបាទឡានរត់ស្រួលជើងក្រោមក៏ហាប់ដែរបាទខ្ញុំបាទជិះសាករួចរាល់ហើយបាទទៅមកពីស្រុកអញ្ចឹងជាមួយនឹងម៉ាស៊ីនត្រជាក់គឺបាទស្លាប់ព្រិលម៉ាស៊ីនត្រជាក់នៅស្អាតមិនបែកបាក់ទេបាទហើយម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងបងប្អូនបាទម៉ាស៊ីនត្រជាក់ខ្លាំងបាទប្រព័ន្ធភ្លើងគឺនៅដំណើរការផងដែរអត់មានបញ្ហាទេបាទសម្រាប់លេខកងតួសាំងក៏ដូចជាកងតួឡើងកម្ដៅកងតួគីឡូកងតួសាំងក៏នៅដំណើរការផងដែរបាទអត់ទៅមានបញ្ហាទេបាទខាងនេះបាទនៅថ្មីផងដែរព្រិលម៉ាស៊ីនត្រជាក់ស្លាប់ព្រិលនៅថ្មីផងដែរបងប្អូនបាទស្ដាច់ជាងទ្វារបាទដូចជាតាប់ឡូក៏នៅថ្មីអញ្ចឹងសម្រាប់បងប្អូនបាទដែលមានថវិកាបាទសមរម្យបាទរស់រានឡើងបាទតម្លៃឡាននេះគឺ2000ជាងទេបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍បាទអាចមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនបាទដើម្បីបាទធ្វើការសាកឡានបាទនៅកន្លែងបងប្អូនបាទអញ្ចឹងអាចមកមើលបានបងប្អូនមានពេលវេលាគ្រប់គ្រាន់ឬក៏បងប្អូនចង់ដឹងអំពីព័ត៌មានលម្អិតបាទអាចធ្វើការសាកសួរខ្ញុំបាននៅលេខទូរស័ព្ទបាទខ្ញុំបានដាក់នៅខាងក្រោមវីដេអូបាទអញ្ចឹងបន្តតាមដានជាមួយបងប្អូនបាទខាងប្លុកម៉ាស៊ីនបន្តិចបាទសាច់ដៃស្អាតឡាននេះបាទនៅហាប់ណែនតែម្ដងទឹកថ្នាំនៅមួយជុំបងប្អូនបាទសម្រាប់ខាងប្លុកម៉ាស៊ីនបងប្អូនបាទសម្រាប់ខាងប្លុកម៉ាស៊ីនគឺនៅស្អាតមែនទែនបងប្អូនម៉ាស៊ីនគឺថ្មីបាទនេះគឺប្រឡាក់ដីទេបងប្អូនបាទអត់មានលិចប្រេងឬក៏អីទេបាទម៉ាស៊ីននៅស្ងួតល្អបងប្អូនបាទអត់មានប្រវត្តិផ្លាស់ប្ដូរម៉ាស៊ីនឬក៏បាទរុះរើទេបាទនៅថ្មីឡាននេះគឺនៅថ្មីតែម្ដងបាទជាមួយនឹងក្លុកក្លៀតសាច់ដែកបងប្អូនអត់មានពុកច្រេះទេបាទបងប្អូនបានឃើញក្នុងវីដេអូហើយបាទនេះលេខតួឡានបាទនៅនេះទាំងអស់បាទអត់មានបាត់តាណាទេនៅស្អាតឡានស៊ីនតែម្ដងបងប្អូនបាទក្លុកក្លៀតនៅស្អាតមែនទែនអញ្ចឹងរស់រានឡើងបងប្អូនដែលចាប់អារម្មណ៍បាទសូមធ្វើការទំនាក់ទំនងចុះបាទលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទសាច់ដបូលសាច់ដែកនៅភ្លឹងមែនទែនបាទឡាននេះបាទអត់ទាន់មានការផ្លាស់ប្ដូរឬបុកប៉ះទេបាទឡានទៅថ្មីបាទអញ្ចឹងនាំបងប្អូនទៅមើលខាងក្រោយបន្តិចបាទទឹកថ្នាំទៅមួយជុំតែម្ដងបាទសម្រាប់ខាងក្រោយបាទ Visto អាចដាក់អីវ៉ាន់បានច្រើនដែរបងប្អូនបាទទលាយមានធ្នើបាទរបស់ស្រាលដាក់ខាងលើបាទរបស់ធ្ងន់ដាក់ខាងក្រោមបាទអញ្ចឹងរឿងទលាខាងក្រោយដែរបាទអញ្ចឹងតម្លៃប្រហែលទៅម៉ូតូប៉ុន្តែយើងមានអត្ថប្រយោជន៍ច្រើនបាទអាចដាក់សមាជិកគ្រួសារបានទាំងអស់យើងអាចធ្វើដំណើរទៅជិតឆ្ងាយបានហើយយើងអាចដាក់អីវ៉ាន់បានច្រើនទៀតបាទជាមួយនឹងគ្រឿងជួខាងក្នុងក៏នៅថ្មីទាំងអស់តែម្ដងអត់មានខូចខាតឬបែកបាក់ទេបាទអញ្ចឹងបងប្អូនបានឃើញក្នុងវីដេអូហើយបើចាប់អារម្មណ៍បាទអាចមកមើលឡាននៅកន្លែងបងប្អូនផ្ទាល់បាទបន្ថែមទៀតបាទដើម្បីធ្វើការសាកឡានបាទនោះបងប្អូននឹងពេញចិត្តហើយបាទឡាននេះគឺធានាជូន
ចឹងខ្ញុំបាទធ្វើការថតចែកជូនលម្អិតពុកម៉ែបងប្អូនរួចរាល់ហើយបាទចឹងបើសិនបងប្អូនចាប់អារម្មណ៍បាទរស់រានឡើងធ្វើការទំនាក់ទំនងមកលេខខ្ញុំបាទផ្ទាល់បាទខ្ញុំបាទនឹងស្វាគមន៍បងប្អូនគ្រប់ពេលវេលាផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទសម្រាប់ពុកម៉ែបងប្អូនថ្មីបាទដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ subscribe និងដាក់សញ្ញារូបកណ្ដឹងដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទសូមបងប្អូនចុចម្នាក់មួយទៅបាទដើម្បីពុកម៉ែបងប្អូនទទួលបាននៅវីដេអូថ្មីក៏ដូចជារថយន្តម៉ាកផ្សេងទៀតដែលមានតម្លៃក្រោមទីផ្សារខ្ញុំបាទនឹងធ្វើការផុសចេញទៅនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទ